ឆ្កែមែនខ្ញុំអ៊ីវ៉ា ហើយខ្ញុំមិនស្គាល់ឡើងកតឿហើយឡើងខ្មៅ អើយខ្លួនឯងហ្នឹងស្អីគេស្រីសល្អដូចចានបយិនបានឆ្កែក្រោមផ្ទះហ្នឹងមែន ហើយមិនមិនគេមិនស៊ីបាយហើយលាងចានឲ្យមានអ្នកលាងឲ្យ អាឆ្កែវាស៊ីបាយមិនចេះលេងចានហ្នឹងវាដូចឆ្កែហ្នឹងហីចាំ ជីវិតមួយនេះជួបតែគេមើងងាយ អើចូលយើងចាំការទៀតមិនគាត់មិនមើងងាយវាវិញទៅដាក់រជីវិតមួយស្មើគ្នាណាអាចឆ្កែស្អីនេះ ណែស្រីអត់ដើមទ្រូងស្រីដើមទ្រូងដូចជាខ្នល់ជាតិដូចជាផ្លូវលបឿនលឿនពីភ្នំពេញទៅកំពង់សោមស្រីអត់គេខ្មាស់រូបរាងយ៉ាងចឹងនេះស្មើពាក់ឈុតប៊ីកានេះធ្វើឯងដូចស្រីស្អាតមិនក៏ជឿជាក់ខ្លាំងម្ល៉េះ ណែឡើងមកខ្ញុំមានដើមទ្រូងធំហ្នឹងវាថាកំពុះចដូនចតាលោកឯងហ្នឹងកើតទៅជាមហាសេដ្ឋីមែនតែបើខ្ញុំអត់ដើមទ្រូងនេះវាធ្វើឲ្យលោកឯងនឹងចដូនចតាលោកឯងនេះវាអត់មានអុកស៊ីសែនដាច់ខ្យល់ងាប់មែនណាហើយលោកឯងនេះក៏អញ្ចឹងដែរនេះរូបរាងគេហ្នឹងមិនចេះមើលរូបរាងខ្លួនឯងទេហ៎មើលក្បាលមិនសមនឹងសក់ទៅពេលចង់ជ្រុះអស់គឺធាត់មានបណ្ណានៃកំម៉ាត់បណ្ណានៃអូយវ៉ាប់លោកដូចធុងសាំង អើ អាធុងសាំង ប្រេងខ្យល់ប្រេងខ្យល់នៅណាប្រេងខ្យល់ តែតែអាកំម៉ាត់អាធុងសាំងហេតែមើលងាយអញអញមើលងាយវិញហើយអញដាក់វិញហើយអញដាក់តតាឯងរកប្រេងខ្យល់រកប្រេងខ្លាំងតអួតឈៀបអាអួតឈៀបហើយអស់កម្លាំងណាស់ផឹក fresh ទឹកសណ្ដែកយកកម្លាំងមួយសិន ស្រួលពងកម្លេះទេឆ្ងាញ់ អេ អេនឹងណាគេឆ្កែមែនខ្ញុំអ៊ីវ៉ា ហើយខ្ញុំមិនស្គាល់ឡើងកតឿហើយឡើងខ្មៅ អើយខ្លួនឯងហ្នឹងស្អីគេស្រីសល្អដូចចានបយិនបានឆ្កែក្រោមផ្ទះហ្នឹងមែន ហើយមិនមិនគេមិនស៊ីបាយហើយលាងចានឲ្យមានអ្នកលាងឲ្យ អាឆ្កែវាស៊ីបាយមិនចេះលេងចានហ្នឹងវាដូចឆ្កែហ្នឹងហីចាំគេលាងឲ្យហ្នឹងតបយាយឆ្មាអញចាញ់ណាយាយឆ្មាអញយ៉ាឈ្នះទេជីវិតអញមិនចង់ចាញ់ឈ្នះអាណាទេតែបើអញចាញ់គេអញនៅមិនសុខ ណែមិនបន្ថែប្រពន្ធខ្ញុំចឹង ថៃអញចង់ថៃដែរមែនអាតប៉ែកក្បាលហៃចត់ក្លៀមជន់ហបាន10យេអាខួរកញ្ញាញ់អាកញ្ញាញ់ខួរតើចាញ់ហ៎តើពីនេះប្តីពុនដូចគ្នាសម្ដានដូចគ្នាមែនអាថាគម្របណាឆ្នាំងនឹងមែនអញឲ្យអញហេមកចង់ចាញ់ឈ្នះណាមកចង់មកចង់ចាញ់ឈ្នះអញចេះមើលច្បែបមាត់អញទេដល់យោណែច្បែបមាត់អញ អូនឯងនឹងចឹងឯងនៅមិននៅទៅមើងងាយគេឥឡូវដល់ពេលគេមើងងាយវិញរត់ទាំងប្តីរត់ទាំងប្រពន្ធ ចឹងខ្ញុំវិញគាត់ដឹងអត់ឃើញសើមាត់គាត់ថាគិតឥឡូវគាត់ដាក់ប៉ាំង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 ឡើងស្ពុកមុខ អើការអត់ធ្មត់របស់គេវាមានដែនកំណត់អូនឯងឥឡូវដោយទាំងបងដែរនេះបងគ្រាន់តែថាមិនបន្ថយប្រពន្ធខ្ញុំចឹងគាត់ថាឯងកុំចេះតមាត់អាក្បាលទៅពេកដាក់យន្តហោះបានពីរក្បាលឯងហ្នឹងហើយលេងចឹងហ្មង បែកមែន លក្រោយកុំដើរមើងងាយគេចឹងគេស្អាតតាមរបៀបគេគេរបៀបគេយើងកុំចេះដឹងរឿងគេយល់អត់ ចា ហេមកហូបមកញ៉ាំ មិនហូបទេឯងមិនដឹងវិធីណាលាចាក់លោកលឿនអត់ ហើយមិនឯងចង់លាចាក់លោក បាក់ទឹកចិត្ត ហើយអត់បាក់ នោះស្រីនោះប្រមាថយើងដៀលរូបរាងសម្រស់យើងនោះបំបាក់ទឹកចិត្តធ្វើឲ្យយើងចង់ស្លាប់តែម្ដង ណាគេអ៊ីវ៉ាហ្នឹងមែន អឺ ថ្ងៃទៅដៀលគេថាម៉េច គាត់តែថាអីស្រីស្អីគ្មានដើមទ្រូងដើមទ្រូងដូចខ្នល់ជាតិផ្លូវលបឿនលឿនភ្នំពេញកំពង់សោមគាត់ថាប៉ុណ្ណឹងនាងនោះរះបីឌីសមកអូយយើងរកប្រេង ហើយ ខ្យល់ ហើយដល់ពេលថាឯងវិញថាម៉េចចុះ ដៀលយើងនឹងសក់ក្បាលមិនសមសក់សក់មិនសមមុខមុខមិនសមមាត់មាត់មិនសមភ្នែកភ្នែកមិនសមច្រមុះច្រមុះមិនសមនឹងរូបរាង អូយកុំដាក់ទឹកចិត្តមកអីទេណែឥឡូវ អូ